Round 1បាទទឹកទី1ទស្សនិកជន Round 1គូមិត្តភាពអន្តរជាតិកម្ពុជាថៃគូទី1ទឹកទី1ប្រភេទទម្ងន់57គីឡូក្រាមបាទគីឡូគេហៅថាគីឡូស្រាលគីឡូស្ដើងស្ដើងប៉ុន្តែកណ្ដាប់ដៃផ្លែគឺមិនស្រាលដូចគីឡូទេបាទតែចំគោលដៅមួយមួយគឺថាអាចនឹងសន្លប់គ្រប់ពេលវេលាដែលដៃគូរបស់គេប្រហែសបាទអញ្ញាកណ្ដាកាត់អីក៏លោកនួនបរមនាំមកជូនដៃគូបូតាខ្លាំងពេញកម្លាំងបាទអូចរិតក៏បានឧបត្ថម្ភពីបងកុសលបាទបងកុសលឧបត្ថម្ភដល់អូចរិត20ដុល្លារជាការលើកទឹកចិត្តបាទលើកស្ទួយនៅជាជាងកម្លាំងចិត្តដល់អូចរិតដែលធ្វើការប្រកួតគុនខ្មែរជាមួយនឹងគុនថៃនេះបាទដឹកទី1ឆ្មាក់ទៅឆ្មាក់មកទេប៉ុន្តែក៏ប្រឡំមែនដែរបាទអត់ដកស្រង់បច្ចេកទេសទេគឺរត់ប្រមាណប្រកួតចុងក្រោយបើប៉ះមួយបរទេសបាទយកមិនសូវជោគជ័យទេបាទគឺចាញ់ចាញ់បន្ទុឲ្យចាញ់សឡប់តែប្រកួតចុងក្រោយគេប៉ះកម្ពុជាគេឈ្នះសឡប់មកវិញមើលថ្ងៃនេះគេប៉ះថៃគេប៉ះជាមួយ The Can បាទចូល Champion នេះគេអាចយកឈ្នះបានទេបាទអូយបាទល្អមែនទែនបាទនិយាយដើមទាត់នោះបាទគឺឆ្មក់អូចរិតបានមកកែស្ដាំបាត់ហើយអាលោកឆ្វេងទាត់ក្រោមមកជើងឆ្វេងរបស់អូចរិតទាត់សងភ្លាមភ្លាមមកវិញដែរពី The Can បាទឈ្មោះលោយមែនទែន The Can បាទទាត់សងមួយឆ្វេងអាយ៉ាស់ចំកន្លែងណាកសបាទទៅចំប្រដាប់ការពារអីបានជឿខ្ទប់ហើយបាទតាវទៅតែម្ដងបាទកន្លែងនេះបាទមើលរូបភាពយឺតៗបាទអុយបាទយកមើលឲ្យអាញាកណ្ដាលសម្រួលសិនបាទបានទឹមដើមទឹកលេងគេថាសុផោតទៅចឹងបាត់ទៅហើយឥឡូវមើលមិនហើយបាទនេះអុយបាញ់បាទមិនដឹងមិនមកនេះមើលឡាយនេះម្ដងទៀតអូយពេញតែម្ដងបាទពេញមិនដឹងអញ្ចឹងខ្ញុំជាអ្នកអធិប្បាយមិនហ៊ានកាត់សេចក្តីទេតែគឺជូនដល់លោកអាញាកដាលនិងគណៈកម្មការរៀបចំការប្រកួតជាអ្នកដោះស្រាយបានត្រឹមតែមើលបានត្រឹមតែអធិប្បាយជូនតែគឺលក្ខបច្ចេកទេសហ្នឹងគឺអត់ដឹងអត់អាចកាត់ក្តីបានទេបាទឥឡូវនេះមកហើយសម្រួលទៅបាទបាទកុំអែនអនយូបើនិយាយទៅល្មមបាត់ដែរតែមាននេះថាមិនមានចេតនានឹងទាត់ឲ្យត្រូវទេតែដោយសារ The Can នេះថយបាទថយ6 7ប្រកួតបានទេ The Can ឥឡូវអាញាកដារាប់ហើយដល់10តែមិនដឹងថាលទ្ធផលខាងណាឈ្នះទេយកមិនដឹងទេទស្សនិកជនចាំមើលលោកអាញាកដាលបាទអ្នកអត្ថាធិប្បាយក៏មិនហ៊ានលើកអត់មានទេបាទมันអាចអាកាត់បានទេទុកឲ្យអពមានអូចរិតបាត់ទៅហើយតែបើសម្រួលយូរទេថាល្មមនឹងអាចថាឡើងប្រកួតបានតែមិនដឹងមិនទេទេថាងើបមិនរួចបាទ The Can Champion នេះបាទបាទលើកដៃទាំងអាក្រេស្នែងបាទទឹមខៀវទឹមជួបនេះ The Can Champion ឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមប្រកួតខុសប័ណ្ណបញ្ជាដែលបានហាមឃាត់ដូច្នេះកីឡាករបង្គោលខៀវត្រូវឈ្នះកីឡាករបង្គោលក្រហមនៅក្នុងទឹកទី1អត់ទាន់បានក្តៅសាច់ផងបាទ